ចាចាតារោម្នាក់ហ្នឹងខូចអត់បាទចាំមកខ្ញុំខូចឲ្យខ្ញុំថតរូបវាយកមកហើយចាំខ្ញុំឲ្យគេធ្វើការចាប់យកទៅមួយចម្លើយហើយមិញតវាយខាងខ្មែរគេយកហ្មងមិញខ្ញុំតវាយ100 baht ហ៎ណាយកខាងខ្មែរយក100 baht តែអាអាមួយដែលបោកអាមេខ្យល់ដែលបោកទៅយកដល់70,000 70,000ខ្មែរបាទ70,000ខ្មែរដោយសារតែអឺគាត់អស់លុយបាទសល់លុយខ្មែរបាទអត់អីចាំគេរយធោះឲ្យមិញបាទនេះអឺចែម្នាក់នេះគាត់ត្រូវបានអ្នកដែលនាំមកនោះបោកយកលុយអស់ហើយហើយប៉ាសពតដែលយកទៅអត់បានវាយឲ្យទៀតហើយឥឡូវអត់មានលុយទេឥឡូវបងប្រុសម្នាក់នេះគាត់បានជួយ100 baht ឲ្យទៅវាយនៅខាងខ្មែរបាទបាទអរគុណសរានចិត្តខ្មែរជួយខ្មែរបាទបងបងខ្ញុំបងខ្ញុំទៅស្លាប់អញ្ចឹងអាមួយនោះបើយកលុយយាយអស់ហ្មង70,000លុយខ្មែរបើបើលុយខ្មែរចាបាទបាទអត់អីចាំមកខ្ញុំឲ្យគេចាប់វាមក